ខ្ញុំគិតថាខ្ញុំអត់ដែលបានជួបណាគេដែលកតញ្ញូនឹងបុរសខ្លាំងជាងនារីម្នាក់នេះទេសួស្តីអ្នកទាំងអស់គ្នាខ្ញុំវ៉ាន់មុននឹងចូលទៅដល់រឿងក្តីនេះខ្ញុំមានសំណួរមួយសួរទៅកាន់អ្នកទាំងអស់គ្នាឧទាហរណ៍ថាបើសិនជាអ្នកទាំងអស់គ្នាមានកូនហើយអ្នកទាំងអស់គ្នាទៅលងស្រឡាញ់នឹងបុរសម្នាក់ហើយបុរសម្នាក់ហ្នឹងនិយាយថាចេះគេអត់ចង់រស់នៅជាមួយនឹងនារីដែលមានកូនទេអញ្ចឹងតើអ្នកទាំងអស់គ្នានឹងដាច់ចិត្តសម្លាប់កូនអ្នកទាំងអស់គ្នាដែរឬអត់នេះគឺជារឿងរ៉ាវរបស់នារីម្នាក់ដែលមានឈ្មោះថា Susan Smith នាងគឺជានារីម្នាក់ដែលរៀបចំគម្រោងការសម្លាប់កូនប្រុសទាំងពីររបស់ខ្លួនព្រោះតែនាងចង់ទៅតាមស្រឡាញ់បុរសហៃសូម្នាក់ដោយបុរសម្នាក់ហ្នឹងបាននិយាយថាគេមិនអាចថានឹងស្រឡាញ់នារីដែលមានកូនបានទេបើសិនជាយើងនិយាយអំពីសាវតារបស់ Susan Smith ដំបូងឡើយខ្ញុំអាណិតនាងប៉ុន្តែក្រោយមកខ្ញុំអត់អាណិតវិញSusan បានកើតនៅក្នុងក្រុមគ្រួសារដែលមិនសម្បូរបែបបានន័យថានាងខ្វះភាពកក់ក្ដៅនៅក្នុងក្រុមគ្រួសារឪពុកបង្កើតរបស់ Susan Smith ហ្នឹងគាត់បានធ្វើការសម្លាប់ខ្លួននៅពេលដែលនាងមានអាយុត្រឹមតែ6ឆ្នាំតែប៉ុណ្ណោះបន្ទាប់ពីឪពុករបស់នាងបានស្លាប់ទៅម្ដាយរបស់នាងក៏បានទៅរៀបការសារជាថ្មីជាមួយនឹងបុរសម្នាក់ដែលជាពាណិជ្ជករនៅក្នុងស្រុកហើយក្រោយមកក៏បានបែកធ្លាយថាឪពុករបស់នាងហ្នឹងបានចាប់នាងបង្ខិតបង្ខំនាងហ្នឹងជាច្រើនលើកច្រើនសារនៅអាយុត្រឹមតែ13ឆ្នាំឯណានាងបានប៉ុនប៉ងធ្វើអត្តឃាតលើខ្លួនឯងអាហ្នឹងឯងគឺជារឿងដែលខ្ញុំមិនណិតបើសិនជាយើងនិយាយអំពីសេចក្តីស្នេហារបស់នាងវិញនាងគឺជានារីម្នាក់ដែលមិនដែលទទួលបានក្តីស្រឡាញ់ទេពួកអីតាមដែលដឹងមកគឺនាងតែងតែបែកបាក់ស្នេហាគេហៅថានារីអភ័ព្វស្នេហ៍ណានៅពេលដែលនាងធំពេញវ័យហ្នឹងនាងក៏បានតាក់ទងស្នេហាប៉ុន្តែចៃដន្យអីបុរសម្នាក់នោះគឺជាប្តីគេហើយបុរសប្តីគេហ្នឹងក៏បានសុំបែកគ្នាជាមួយនឹងនាងបន្ទាប់មកនាងក៏ខូចចិត្តធ្លាក់ខ្លួនឈឺហើយក៏បានកើតជំងឺផ្លូវចិត្តណាដោយសារតែបញ្ហាផ្លូវចិត្តហ្នឹងនាងតែងតែព្យាយាមបញ្ចប់ជីវិតខ្លួនឯងនៅពេលដែលជីវិតរបស់នាងដុនដាបខ្លាំងហ្នឹងនាងក៏បានជួបជាមួយនឹងបុរសម្នាក់ដែលបានជួយលើកនាងឡើងនោះគឺជា David Smith ដែលត្រូវជាអតីតស្វាមីរបស់នាងនៅពេលហ្នឹងនាងគិតថាចាជីវិតលេងអីណាមកទៅបានជួបស្នេហាហើយបន្ទាប់មកពួកគេក៏បានរៀបការជាមួយគ្នាហើយនឹងបង្កើតបានកូនប្រុស2នាក់ពិតជាកម្មខ្លាំងមែនទែនគឺស្នេហារវាងនាងហើយនឹង David Smith ហ្នឹងក៏ចាប់ផ្ដើមរកាំរកូសនៅទីបញ្ចប់ពួកគេទាំងពីរនាក់ក៏ដាច់ចិត្តលែងលះគ្នានេះហើយគឺជាការចាប់ផ្ដើមរឿងរ៉ាវរបស់យើងនៅពេលដែលនាងបែកគ្នាជាមួយនឹង David ប្តីអតីតស្វាមីប្តីរបស់នាងហ្នឹងនាងក៏បានតាក់ទងជាមួយនឹងបុរសដែលមានឋានៈស្ដុកស្ដាំម្នាក់ឈ្មោះថាថមបើនិយាយចំទៅគេគឺជាប្រុសស្អាតរបៀបថាលំដាប់ហៃសូ Superstar អញ្ចឹងណានៅពេលដែលពួកគេទាំងពីរនាក់ចាប់ផ្ដើមស្រឡាញ់គ្នាហ្នឹងអានេះគឺជាក្តីសង្ឃឹមមួយថ្មីរបស់ Susan នាងគិតថានៅពេលដែលរៀបការជាមួយនឹងថមហើយថមនឹងផ្គត់ផ្គង់ជូននាងហើយណាមួយគេអ្នកមានហើយគេស្អាតទៀតអីចឹងណាប៉ុន្តែសប្តាហ៍ពេលហ្នឹងថមក៏បានដឹងថានេះមានកូន2នាក់ថមក៏ចាប់ផ្ដើមនិយាយប្រកែកដោះដៃជាមួយនឹងនាងគេក៏បាននិយាយថាអត់អាចទេទី1គេកន្លោះទី2គេមានទ្រព្យសម្បត្តិសុខស្ដំហើយគេអត់ចង់ទទួលបន្ទុកមើលថែកូននឹងតពីនាងណាហើយគេសំបីជាមួយនឹងនាងSusan ទទួលយកអត់បានព្រោះអានេះវាខុសពីការគិតរបស់នាងទៅខ្លាំងពេកនាងរំពឹងខ្ពស់ពេកឥឡូវវាធ្លាក់ទៅក្រោមពេកនាងទទួលយកអត់បាននាងបាននិយាយថាពេលហ្នឹងគឺជាពេលមួយដែលពិបាកខ្លាំងសម្រាប់នាងពិតជាមានអារម្មណ៍ថាឯកោកំព្រាកណ្ដោចកណ្ដែងខ្លាំងមែនទែននាងទទួលយកអត់បានទេនៅពេលដែលថមសំបែកគ្នាជាមួយនឹងនាងបែបហ្នឹងហើយនាងក៏ចាប់ផ្ដើមគម្រោងការរបស់នាងនៅយប់ថ្ងៃទី25តុលាឆ្នាំ1994Susan បានបបួលកូនទាំងពីរនាក់របស់នាងជីឡាដើរលេងនាងបានបើករថយន្តម៉ាក Mazda របស់នាងចេញទៅអ្វីដែលគួរឲ្យសំណោះខ្លាំងបំផុតកូនប្រុសរបស់នាង2នាក់ហ្នឹងម្នាក់មានអាយុ3ឆ្នាំហើយម្នាក់ទៀតមានអាយុត្រឹមតែ14ខែតែប៉ុណ្ណោះត្រូវបាននាងចងនៅខាងក្រោយ backseat របស់ឡានSusan បានបើកឡានចូលទៅកន្លែងបឹងហ្នឹងហើយសំដៅទៅរកអាកន្លែងដែលជម្រាលសម្រាប់ទូកគេចុះដោះហ្វ្រាំងដៃហើយដើរចេញពីរថយន្តសម្រាប់ខ្ញុំអត់ធ្លាប់មានកូនណាប៉ុន្តែខ្ញុំមានអារម្មណ៍ថាដល់ពេលលឺអញ្ចឹងហើយខ្ញុំមានអារម្មណ៍ថាខ្ញុំក្តុកក្តួលហើយខ្ញុំអាណិតក្មេងមែនតើខ្ញុំមិនដឹងថាហេតុអីបានជាទឹកចិត្តម្ដាយទាំងមូលហ៊ានធ្វើដាក់កូនដល់ថ្នាក់ហ្នឹងណោះកូនប្រុសរបស់នាងដែលមានអាយុ3ឆ្នាំមួយហើយនឹង14ខែមួយហ្នឹងត្រូវបានចងជាប់ជាមួយនឹងកៅអីខាងក្រោយហ្នឹងហើយពួកគេក៏បានលិចទៅ
អ្នកទាំងអស់គ្នាដឹងថាក្រោយពីធ្វើសកម្មភាពនឹងហើយនាងធ្វើអីបន្តទៀតអត់នាងបានប្រើក្បាច់មាយាស្ត្រីនាងបានទៅអង្គុយនៅចិត្តបឹងហ្នឹងហើយយំសោកបោកខ្លួនហើយប្រាប់ថានាងត្រូវបានគេប្លន់ឡានហើយនៅក្នុងឡានហ្នឹងមានកូនប្រុសដែលមានអាយុ3ឆ្នាំហើយនឹង14ខែនឹង2នាក់ហ្នឹងចៅបានចាប់ចម្រិតពួកនាងហើយបានយកឡានហ្នឹងទៅដាក់ចោលនៅក្នុងទឹកហ្នឹងទៅរឿងរ៉ាវរបស់ស៊ូសានដែលយកទៅប្រាប់ប៉ូលីសហ្នឹងវាមានការសង្ស័យច្រើនណាសម្រាប់ប៉ូលីសដែលគេមានបច្ចេកទេសខ្ពស់គេចាប់បានថានាងបាននិយាយកុហកគេធ្វើតែសួរចុះសួរឡើងសួរចុះសួរឡើងហើយទីបំផុតនាងក៏បានជ្រុលពាក្យនិយាយខុសបន្តមកទៀតហ្នឹងនាងក៏បាននិយាយខុសពីការពិតមួយទៀតដែរតែពិតទៅនាងចង់សម្លាប់ខ្លួនទេដោយសារតែនាងមានបញ្ហាផ្លូវចិត្តហើយចង់សម្លាប់ខ្លួនអញ្ចឹងណាប៉ុន្តែអ្វីដែលប៉ូលីសចាប់បានហ្នឹងគឺឆ្ងល់ថាអញ្ចេះនៅពេលដែលនាងចង់សម្លាប់ខ្លួនមិនបាននាងចេញពីរថយន្តហើយឲ្យរថយន្តហ្នឹងទៅជាមួយនឹងកូនដែលមានខ្វល់ឈប់មើលរថយន្តនឹងលិចទៅអញ្ចឹងគេក៏ដាក់ការស៊ើបអង្កេតជាបន្តបន្ទាប់នៅពេលដែលមានរឿងនឹងកើតឡើងគឺរឿងរ៉ាវរបស់ស៊ូសាននឹងត្រូវបាន viral ទៅលើបណ្ដាញសង្គមហើយក៏អត់មានអ្នកគេសុខចិត្តជាមួយនឹងទង្វើរបស់នាងដែរប៉ូលីសក៏បានធ្វើការស៊ើបអង្កេតតរហូតទៅដល់នាងនឹងសារភាពការពិតស៊ូសានក៏បានចូលទៅតុលាការដើម្បីកាត់ក្តីក្នុងរឿងក្តីនេះមេធាវីការពារក្តីរបស់នាងបានអះអាងថាស៊ូសានមានវិបត្តិផ្លូវចិត្តធ្ងន់ធ្ងរហើយក៏ចង់បានថមចូលមកក្នុងជីវិតរបស់នាងគឺសំខាន់នាងមិនអាចធ្វើចិត្តបានអានេះហើយគឺជាកត្តាមួយសំខាន់ក្នុងការជំរុញឲ្យនាងខ្វះសតិសម្បញ្ញៈក្នុងការធ្វើរឿងឃាតកម្មមួយនេះបន្ទាប់ពីនាងបានសារភាពគ្រប់យ៉ាងហើយតុលាការក៏បានកាត់ទោសនាងឲ្យជាប់គុកមួយជីវិតដោយក្នុងហេតុផលថានាងមានសតិអត់ល្អបើសិនជាទូទៅគឺគេអាចនឹងកាត់ទោសប្រហារជីវិតណាតែនេះគេគិតថាគាត់សតិអត់ល្អអញ្ចឹងទៅគេក៏ឲ្យជាប់គុកមួយជីវិតក្រោយមកនាងក៏បានរស់នៅក្នុងគុករហូតដល់30ឆ្នាំនៅថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2024នាងក៏ត្រូវបានគេលើកលែងទោសឲ្យនៅក្រៅឃុំសម្រាប់ខ្ញុំអត់យល់ថាហេតុអីបានឲ្យឃាតករនៅក្រៅឃុំបើសិនជានិយាយពីឃាតកម្មមួយនៅក្នុងស្រុកខ្មែរយើងហ្នឹងគឺឃាតកម្មទៅលើស្ត្រីជនជាតិចិនណោះដែលបរិះហ្នឹងមានសតិអត់សូវគ្រប់ហ្នឹងគាត់ធ្លាប់សម្លាប់ប្អូនស្រីរបស់ខ្លួនប៉ុន្តែក្រោយមកគាត់បានរស់នៅក្រៅឃុំដូចអ្នកទូទៅអញ្ចឹងណាដល់ពេលហើយទៅសម្លាប់គេបន្តទៀតអូខេអញ្ចឹងរឿងនារីកតញ្ញូម្នាក់នេះគឺមានតែប៉ុណ្្នឹងឯងហើយអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះរឿងរ៉ាវរបស់នាងអាចខមមិននៅខាងក្រោមបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូមួយនេះកុំភ្លេចចុច like ហើយនិង subscribe ខ្ញុំម្នាក់មួយផងជួបគ្នានៅវីដេអូក្រោយបាយបាយ